bà sụt đây bà sụt đây bà bông mai bông bông đọc ní bà chụp ní xa chụp mây thì đấy bông bông á bà chụp ní xa chụp mây bà stop mấy bà Highlander hay đang bay rồi xám đó bông mai bông đọc ní bà bay rồi xám bà chiều phê sẽ lật 4 năm zone 4 bà full option bông bông á bà năm zone 4 full bà full hay lạ lệch bà lệch BA bằng vốn á bà BA hay phò sò đó bà chiaประเภท รถยนต์ lạ lệch bà sẽ bỏ con 4 crop bà nó sát hay chỉ kiêng lê giờ càng bánh tất bà chia ประเภท รถยนต์ năm zone 4 ของbà một này bà รถยนต์ នេះគឺទៅតែកាត់បានក្តៅពីម្ចាស់ដើមអានេះគឺជាសកម្មភាពbàប៉ូលីណាបាទប៉ូលីរថយន្តបាទហើយខាងក្នុងបងប្អូនណាដូចនិយាយទៅស្អាតតែម្ដងបាទជាក់ជូនបងប្អូនណាខាងក្នុងគឺទៅទៀតយើងនឹងដាក់កម្រាលជើង VIP បាទរថយន្តនេះគឺយើង free បាទកម្រាលជើង VIP ជូនបងប្អូនបាទនេះគឺយើងយកមកទៅកាត់បានបាទទៅរៀបចំហើយបាទបងប្អូនបាទ full option គឺមាន DVD អញ្ចឹងណាបងប្អូនគ្នាបាទ DVD ស៊ីនបាទហើយនឹងមានអីគួយកដាលហើយដូចដាំបាយខាងក្រោយណាបងប្អូនគ្នាបាទរថយន្តនេះអូនបើកគូតក្រោយតិចមកបាទអញ្ចឹងបងប្អូនគ្នាបាទអានឹងយើងធ្វើការកាត់បាទបាទក្រោយគាត់ចុចអូតូអញ្ចឹងណាបងប្អូនគ្នាបាទគឺវាដើរបាទដើរស្អាតតែម្ដងហើយយើង free កម្រាលជើងខាងក្រោយនេះមួយណាបាទហើយប្រភេទ full គឺមានដូចដាំបាយណាបងប្អូនគ្នានេះបាទមានដូចខាងក្រោយនេះគឺសម្រាប់យើងអាចដាក់ដោតឆ្នាំងដាំបាយក៏បានម៉ាស៊ីន print ក៏បានណាអានេះគឺយើងដោតទៅជាចេញធុងបាសណាបងប្អូនគ្នាបាទហើយអេក្រង់ថាច់បងប្អូនគ្នាបាទក្រង់ថាច់បាទប្រភេទ full ហើយជាប្រភេទរថយន្តប៉ោង2ពណ៌សកម្មៃណាបងប្អូនគ្នាក្នុងលឿងបាទជាប្រភេទរថយន្តដែលមូលបាទអត់ធានាជូនបងប្អូនអត់បុកអត់ប៉ះបាទឥឡូវយើងបងប្អូនចូលមើលបាតក្រោមតិចមកណាបាទមើលបាតក្រោមបងប្អូនណាបាទបាតក្រោមទៅតែលាងទឹកមិនតន់ស្រួលបួលទេបងប្អូនគ្នាបាទនៅប្រឡាក់ដីតិចតួចណាបងប្អូនមើលសាច់ដែកនេះណានៅប្រឡាក់ដីតិចតួចបងប្អូនបាទស្អែកគឺយើងចាប់ផ្ដើមរៀបចំបាទសម្អាតបាតក្រោមមកស្អាតតិចណាបាទជូតបាតក្រោមអីទៅស្អាតហើយបាទនេះគឺមិនធ្វើអីច្រើនបាទលាងទឹកខ្លួនឯងណាសាច់ដែកnóស្រស់ញឹមតែម្ដងបាទខ្ចីបាទចឹងពុកម៉ែបងប្អូនអ្នកគ្នាបាទដែលកំពុងតែមើលការ live នេះបាទសូមជួយ share ម្នាក់មួយផងបាទគឺកាមេរ៉ាក្រោយនេះគឺស៊ីននេះយើងគូតអូតូណាបាទបើកអូតូហើយបាទផ្លាកលេខបាទ2019យើងហ្នឹងបងប្អូនអ្នកគ្នាបាទពុកម៉ែបងប្អូនអ្នកគ្នាដែលកំពុងតែមើលការ live នេះបាទយើង live ចេញពីឃ្លាំងបាទលក់រថយន្តវាសនា108បាទដែលមានទីតាំងបាទនៅទល់មុខសាលាបឹងសាឡាងបងប្អូនអ្នកគ្នាបាទទល់មុខសាលាបឋមសិក្សាបឹងសាឡាងណាបាទស្មាននេះគឺក្មេងចេញពីរៀនហើយបាទក្មេងចេញពីសាលាបាទទីតាំងយើងខ្ញុំបាទនៅទល់មុខសាលាបឋមសិក្សាបឹងសាឡាងបងប្អូនបាទអញ្ចឹងបងប្អូនជួយមើលហើយបាទទាំងបងប្អូនបាទទាំងក្នុងទាំងក្រៅប្រទេសបាទជួយ share ផងបាទជួយ share បាទបានកាន់តែច្រើនណាដើម្បីឲ្យអតិថិជនយើងបានជួយមើលទាំងអស់គ្នាណាបាទមើលប្លុកសិនណាបងប្អូនគ្នាបាទប្លុកសិនគឺយើងកំពុងតែធ្វើការសម្អាតបាទលាងទឹកណាបាទនេះបាទលាងទឹកបាទដុសខាត់យ៉ាងស្អាតតែម្ដងណាហើយបញ្ជាក់បងប្អូនថាចង្គៀង laser ស៊ីនកាងបាញ់ទឹកស៊ីនណាពុកម៉ែបងប្អូនគ្នាបាទប្រភេទ full គឺចឹងហើយណាបាទលេខ B ទៀតបងប្អូនបាទតម្លៃពិសេសជូនបងប្អូនណាបាទបងប្អូនអាចមានម៉ួយដាក់ម៉ួយបងប្អូនណាបាទមានបងប្អូនជួយណែនាំណាបាទមើល ABS បងប្អូននឹងខ្ជូតបាទហើយមើលសាច់ដែកបាទនេះបាទនៅស្រស់ញឹមតែម្ដងបងប្អូនអ្នកគ្នាបាទរថយន្តនេះគឺបងប្អូនមើលកលុកកលៀតស្អាតបាទអត់មានពុកច្រេះទេបាទគឺស្អាតតែម្ដងបងប្អូនដបូលបាទដបូលលើនេះបាទក៏អត់មានបុកប៉ះកន្លែងណាដែរណានិយាយបងប្អូនណាដបូលស៊ីនណាបងប្អូនណាបាទដបូលនេះគឺវាຕົកនឹងកម្ដៅខ្លាំងល្អណាស់បាទវានៅស្អាតណាបាទបងប្អូនបាទវានៅស្នាមតិចបាទតែតែមានណាហ្នឹងគឺຕົកស៊ីនអញ្ចឹងតែម្ដងណាបាទហើយរថយន្តនេះគឺយើងឈៀករួចរាល់ហើយបងប្អូនអ្នកគ្នាបាទហើយលេងសញ្ញោបដិញមកឈុតតែម្ដងបាទបលាំងដាស់បាទអ៊ីណុកមកជុំបាទរួចរាល់តែម្ដងបាទហ្វ្រីនឹងកម្រាលជើង VIP ជូនបងប្អូនទៀតណាបាទសម្រាប់បងប្អូនដែលត្រូវថ្លៃបាទអញ្ចឹងបងប្អូនដែលមានបំណងបាទចង់ស្រឡាញ់330បាទបងប្អូនអាចវាយដូររថយន្តជាមួយបងប្អូនបានបាទអាចវាយដូរជាមួយរថយន្តរបស់លោកអ្នកបានណាបងប្អូនគ្នាបាទពន្ធផ្លូវតំបងឲ្យថ្មីបាទឈៀកតំឈៀកថ្ងៃ26ជូនណាបាទដោយសារម្ចាស់ដើមវាលើសឈៀកអញ្ចឹងយើងយកមកបាទយើងឈៀកជូនតែម្ដងបាទឈៀក free ឈៀកបាទពន្ធផ្លូវមួយសេតតែម្ដងបាទគឺខ្ញុំទឹមតំបងថ្មីបាទអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាបាទដែលបានឃើញហើយបាទកុំភ្លេចជួយ share ណាបងប្អូនអាចទិញលុយសុទ្ធក៏បានបងរំលោះក៏បានបាទហើយបញ្ជាក់ជូនបងប្អូនថា
bà sân chỉ bong ôn mà miền lan không ăn to bà trong poly bà đi chiên poly bà trăm bà chả lặt tầm đó đó bong ôn bà chiên poly chả lặt bà nè với chiên poly nhâm môi mới bà nhâm đạo bong ôn mà phây môi nữa ai ra ta bà chạy chui bong ôn bà sân chỉ bong ôn mà miền lan không ai mà trong poly bao cục liền mà sân đấy bà xếp tem đó đó bà chẳng bong ôn nó khi bà ngày nay bà dương thực ca lai bà rút yun mà trôi stock mấy bà dương miền là po so hành đó bàตะโบบ้าบ่าประเภทประมวยมาเส้นนะมองมาโมนี่มาเติมตะกัดโจทำไมได้บ่าจังบ่าลายกระดาวบ่าไปเคลื่อนไปสนามมันเขาใบบ่านะบ่านี่มาดอไรบ่าคือกำราขุดขอยบ่า VIP นะบ่าด่านคอยเชียงนะตาพวกมาโมนคนนี้บ่าอัดเลยด่าไปเลยจับน้องเลยโอเคด่าใบสามเอาเชียงน่ะเอาสิบ้างใบสามน้องบ่าvà lâu bong bóng nó kia bà đây miền mầm non mà trong tinh lưới sắt các bạn bong đầm lúa các bạn mà vay đôi chỉ môi rốt yun bong bóng các bạn mà rốt yun full option mà cái đường đấy bà và toàn miền bong bóng na bà mà mới bà bộ ra xa nhưng toàn ban mỏng ho đó toàn ban lai bong bóng đó bà mới bạt cào bong bóng nơi bà mới sạch đi thằng khăn bà đấy cứ dưng trộp cầm ra chương này cầm ơi phải lạ chẳng á bộ nó kia bà đấy miền cầm ra chương xin vì mau bị cái môn lụy xì đấy bà hay đi thằng khăn với bong bóng bà phục bay nó tỏng bóng bà bay xín mà nó bay đấy bà bài bà miền đề đấy bà bạn miền là dễ là hay tận đấy bà hay chạy chun mong bốn là full miền này gối cái đá này bà miền này gối bà miền cầm ra chữ phục bà VIP cầm ra tạp lô bà set đấy bà này bà phết full option mong bốn á bà full không đông lương mà tờ bố bao còn bốn nè tờ bố ai bao thằng lớn bán mà tờ bố này bà tờ bố xín đi cái xín này đấy chạy chun mong bốn ha rốt yun mặc cái đường đấy bà dương tờ lái dương nó không phết bà dương nặng pi mơnผมบุญปอนปรามรอยนะมันนะบ่าปอซอกับไม้บ่าฟรีตบไตมันชดรุยรอเลยนะมองมาโมนี่บ่าตบไตกระดาวรุยรอเลยบ่าตะโบลบ่าอีนกบ่าพลังด้านด้วยมีนเตี้ยนี่พลังด้านเนี่ยมองthấyบ่ามีพลังด้านของคราวนะบ่าสมบัติกองบุญกรอบบักใจจริงจำน้องบ่าสมบัติกองบุญกรอบนกใจนะพวกไม้โมนี่บ่าnóสะอาดบ่าคือต้องมาโดบ่านี่บอกไทยchứ đấyบ่ากระดาษดิพวกไม้โมนี่บ่าลังลงจำน้องบ่าบาดกรองก็สะอาดบาดขนมก็ทำไมบ่ารูรอนในเตี้ยนะจำก้าของผมบ่าเนี่ยเอาอยู่ด่านนี่เอาน่ะด่านเนี่ยด่านเต้าเหรอbây giờ samด่านเต้าเหรอbây giờ sam đó anh đơ đây anh đơ mi đấy anh đơ cái đạn thở này nè mới bây giờ sam pâu ra VIPของบนbắt trâu bữa nào okay. 73 đây đi đã 2 giờ 73 mà tem oi chai thôi bà bọc mai màu nó kia bà bọc pôn miên cầm núa bà miên cầm mấn bà chui cầm mấn quá đấy bà bọc pôn sờ lánh rốt yun bà mùi na bọc pôn chui mờ đấy bà bọc pôn ai sờ lánh bọc pôn ai chui cầm mấn đó bọc mai màu kia bà cầm mấn bà rốt yunนี่คือไปเจ๊ชุดบางปอนท่าbà tậpแต่riệp trăm bà tậpโปลีbàกระดาวเต็มร้องบ่าขนมทำไมครั้งอ่ะนี่บ่าเมื่อตกน้ำมาลงสะอาดเต็มร้องลงมาข้างบนนะบ่าด่าอัดโจ้วะหนึ่งเนี่ยใบสามบ่านี่ปิดใช้บุกมาโมนี่บ่าใบสามคือฟูลบินดุยดำบ่ายอย่างนั้นไอ้กรองนั่นคือมันจะดาวมากดอัปเดตบ่ากดอัปเดตแล้วอันร้อยบ่าอันร้อยคือในจมูกบลูทูธบ้านบ่าให้ดีสินนะบุกมาโมนี่บ่าđi xin mà hay miền tây lê thiết là bà đi miền tây lê xin kia chụp nuôi bằng vốn đấy bà miền đi miền bà là bao nhiêu mà chai chun mong phone thích đấy và mà cha đá mặc quạt chun mong phone thaนี่คือกดเลงเงี้ยbàกดเลงmình nhẹ xin mong phone bà mình nhẹนี่mình nhẹ Android đó bàกดเลงmình nhẹ Android bà hayตาบโลคือตาบโลสินนะบางคนนักนี้ครับว่านี่คือไตรวิสัยบ่ากระเจาะไตรวิสัยนี่คืออาบางคนมือถือดาวบ่าเตาขังเล็กใช่อันนี้คือแกหาทาเบาะตะเพลียงออโต้นะตะเพลียงออโต้บางคนนักนี้บ่าในไม้บ่าพี่บ่าประมวยดับเมินมานี่ดับประมวยเมินบ่าให้อันนี้พวกไม้บางคนมาคาเมราไอ้ข้างใกล้มาเซตตามดองบางคนนักเนี่ยคาเมราสินให้บากุดกรอยออโต้บ่าbà ta lấy dương đã lũ bà pi mơn buôn pon pram rồi cho cha bà hay chạy chuyên mong pon làm mà cha đam cận bật UV mà chôm ói đó bà ní cận bật UV rồi rồi hái bà bật UV mà chôm thêm đó mà cái chọn một cái chọn xìn tiết đó
hay mình chặt đám còn bật UV bà mà êm thêm đó mà bật UV mà chùm bà càng hai bà ọt càng cũng khơi thăm mà đa đã ổn bà hay giờ tao rốt rốt ní cứ full pin thêm đó đó một mai một này bà full pin hay mình chặt đám còn update bà đi còn pra Android một mai một này bà mình nhớ chặt một quạt nó cứ phở lẹ cái đạn tha việc sau tầm nợp chẳng có pra Android một này kia ní cứ sạch thêm đó đó một pet pong pi full option một bộ nó này bàคือรถยนต์สะอาดบ่ารถยนต์นี่คือของขนมบ่ออดเมียงกะไหลโตให้บ่คือสะอาดเต็มน้องบ่พวกมือกับล็อกกะเลียดเนี่ยบ่คือพลือสลางเต็มน้องบ่ใจบ่ปี14,500บาทจอจ้าพวกไม้โมดอกนี้บ่14,500จอจ้าบ่มองบนบ่มือล็อกกะเลียดบ่สะอาดเป็นเต้นบ่ยนต์300เซอร์เกี่ยชุนมองบนดับปอซ้อบ่าตอนนี้กัดมันกัดต่อมันเงาโดป้อบ่ารถยนต์นี้บ่าจังสำหรับพวกไม้บางปนมีผมน้องบ่าจังโดสรีก็ติงลุยสดกับบ้านบองบลูกกับบ้านมาบางปนเชยมานะบ่ารถยนต์ปีเครื่องนี่กว่ายังมันโชว์เราลวกบ่าเราเคลียงไปสนามมรกประใบนะพวกไม้บางปนติงลุยสดกับบ้านบองบลูกกับบ้านบ่าต่อแล้วยังต่อมาเมื่อรถยนต์มาเครื่องที่บ่าได้กระพงแต่ประแช่เจ้าบ่าโรงจามบางปนนี่คือเชียร์ประเภทรถยนต์ไฮแลนเดอร์บ่าHighlander บ่าเปะกระดาษ full บ่าเปะกระดาษ full double บ่าบ่าโปสวัสดิภาพบุญนะบ่าเปะกระดาษ full ให้ขังขนม limited บางบนนะบ่าขังขนมคือยืงดะวอร์มกาบ่า limited บ่าจูนพวกไม้บางบนทำน้องบ่าให้โปสวัสดิภาพบุญไปเจาะจูนบางบนทางนี่บ่าได้จากโต๊ดให้รถยนต์นี่พิเศษเป็นเต้นมาโดยซาแต่เมียนตังปีบ่าซาวชิปให้ดังแถวเนี่ยกับดาวกระเจาะบ่ากระดาวกระเจาะของกรอยบ่าได้โดย full ยังอ่ะบ่าโดย full ทำน้องบ่าให้ได้ยังโต๊ดบ่าฟอร์มิกาลิมทิศบ่าดับเบิลบ่าบ่าชีวิตใช่คือดับเบิลของเลิศบางคนตรงนี้บ่าดับเบิลโอโต้บ่านี่ยังจัดอยู่บางคนมือนะบ่าบางคนเคบ่าบ่าโอโต้แต่มันมาปัจจุบันจำแต่มารถยนต์นี้บ่าชีประเภทตรงปีบ่าวิเปกระดาลิมทิศบ่าให้เมียนโป่งสวัสดิภาพบุญบ่าโดยลิมทิศจังนะบ่าโป่งสวัสดิภาพบุญบุกไม้บางคนตรงนี้บ่าชีประเภทรถยนต์แต่มันประบ้านนังโรบ่าคำรอดำน้องบ่าจังบุกไม้บางคนรถล้างบ่ารถยนต์นี่ปอซ้อบ่าปอซ้อประเภทขนมเลื้องโบกบากนะบ่าประเภทกองทำไมบุญครบบ่ากองเดลเล่แบบเพย์มวยดำน้องมาเหมือนจะดามกดโดเวสแลกบ่าไทยบ่าเดลเล่แบบเพย์มวยนะบ่ารถยนต์มาเครื่องนี่คือพวกไม้บางโปดอกนี้บ่ายังเป็นโชว์ลูกนักเรียนสนามรถประใบแต่มีตำไลแบบ15,500บางโปนะบ่ายังกัด15,500ให้เหมือนจะดามมากดแบบเปะเอาจังเกียงกดบ่าจังเกียงกดบ่ามากูเลิกกราวดำน้องบางโปนะบ่าคือไม่สลางดำน้องนะบ่าให้มีนปลังดักกราวที่พวกไม้บางโปนะนี้บ่าปลังดักที่นะบ่าประเภทประมวยมันสั้นบ่ารถยนต์นี่กระโปรงแต่ดำนาก้าบ่ากระโปรงดำนาก้าแล้วบ่าคือยังกระโปรงเอาไปแช่บ่ามีนลือสำเร็จมาคือสกัดเต็มดอกมาให้นึ่งเมียนชนวนบ่าชนวนเชียงดูดร้ายบ่าใดไทยพี่นกมาสะอาดเต็มดอกนะบ่ากองบุญกรอบบ่าเดลมไพ่มวยทำไมจะดำเติบโตบ่าให้กำราหางกราวนะเรียกำราหางกราวจะสะอาดได้บางโบดอกนี้บ่ารถยนต์นี่ยีจำก็คือเครื่องยังยอมบักกัดมาฟีไปจากดำคือยังมือบ่าสำหรับสำรางเราคนเพียบบ่าก็โดยเชียลานของได้บ่าดำไหลบ่าคือเมนทากติงโดยเชียมาไพ่ปีเชียงมาก็ติงมาอ๋อจากดาวมั้งนะไพ่ปีเชียงมาให้ก็ตำตะจีบ่าตำตะจีตอนบานก็ดาวก็ดัดฟ้องบ่านี่บ่าปีปอนมาไพ่ใครแบบมวยอย่างนั้นบ่าใบอ้ายบ่าทำไมจำน้องบ่าพละเล็กเว้งมาประเภทเปะกระดาษฟูลดำน้องมาประเภทเปะกระดาษฟูลประเภทปองปีบ่ารถยนต์นี้บ่ายืนนึงบ่เปะบ่าแต้มลิมิตจูนมองโปนบ่าฟรีแต้มลิมิตมากู้บ่าทำไมยืนบ่เปะล่างลิมิตบ่าก็บรรทัดบ่ารถยนต์นี้คือเจ้าจูนมองโปนทับปอซ้อบ่าอัตนี้ท่ามันกัดตอมันสกาโดโปบ่าสายยิงจับดามโปลีนะมองโปนว่าบาดคราวมันจะมือชมบาดบ่านี่บาดคราวเมื่อมนบ่านี่มองโปนมันเนี่ยบ่าใส่ได้เจ้าจองมองโปนเลยบ่าอันนี้เรื่องกับตักเลยบ่าก็หลายเรื่องตักเกยสมาร์ทเอามาเกยมาซาติดตุ้ยบ่าบาดคราวมาบนมาใส่ได้เวียนสะอาดนะบ่าแต่ซาเมียนปละได้ติดตุ้ยยังเต้าบ่ายีตกสินคลายคลานะบ่าโซนปีบ่าสิบังบ่ากระโรนเชื่อสตักเนี่ยผมละตักบ่ามันเต้นนะบ่าประเภทเปะกระดาษลิมทิศบนนะบ่าเปะกระดาษลิมทิศให้ยังมีรถยนต์จิตรานเครื่องติดฝั่งได้บ่ายังมีโดยเชียประเภทใบร้อยบ่าประเภทใบร้อยบ่าปอตักเมียนะบ่าชนำโซนปีได้บ่าให้ใบร้อย3โซนบ่มวยบ่าตัวโจสต็อกทำไมนะประเภทสลักปนบ่าให้ยังเมียนตากับม้าบ่านี่ตากับม้าไปเจ้าจุนมองโพนท่า
ពេលតាកម្មានេះគឺកប់សេរីតែម្ដងបាទ pick up ណាបាទ pick up off road បាទតាកម្មាបាទមហារថផ្លោះហើយបាទយន្តនេះស្អាតតែម្ដងបាទគឺផ្លោះដល់013បាទ05ឡើង013ភេទកាពីតាសបាទបងប្អូនដែលចង់ស្រឡាញ់បាទរថយន្តអូតូកាពីតាបងប្អូនអញ្ជើញមកបាទណាបាទបងប្អូនគ្នាបាទហើយយើងមានបាទដូចជាបាទស្លឹកពុនប្រភេទនេះគេហៅថាពណ៌គោយបាទប្រភេទពណ៌គោយបាទពាក់កណ្ដាល full ដែរបាទប្រភេទពង2 400X ក៏មានបាទណាពុកម៉ែមកគ្នាបាទបន្លែផ្លាកលេខព្រុសបាទស្រាលមែនទែនបាទហើយយើងមានរថយន្តផ្សេងទៀតបាទចូល stock បាទស្អែកយើងរៀបចំចូលមកណាពុកម៉ែមកគ្នាបាទតែបញ្ជាក់ជូនបងប្អូនថាសម្រាប់អតិថិជនដែលមានបំណងបាទចង់បងរំលោះណាបាទទិញលុយសុទ្ធក៏បានបងរំលោះក៏បានបាទកុំភ្លេចអញ្ជើញមកឃ្លាំងវាសនា108ណាពុកម៉ែមកគ្នាបាទតម្លៃចរចាបានណាពុកម៉ែមកវល់គ្នាបាទតម្លៃនេះយើងលក់ក្រោម20បាទលក់ក្រោម20000ជូនបងប្អូនបាទសម្រាប់បងប្អូនដែលមើលក្នុងការ live អានេះគឺយើងលក់ចោះទៀតណាបាទពុកម៉ែមកគ្នាយើងនឹងចោះជូនបងពុកម៉ែបងប្អូនបាទអញ្ជើញបាទមកមើលបាទតាមរយៈការ live បាទយើងដាក់តម្លៃពិសេសជូនពុកម៉ែបងប្អូនតែម្ដងបាទបន្លែនបាទឆ្នាំ02បាទផ្លាកលេខបាទ LE បាទជាប្រភេទរថយន្តបាទពេញនិយមតែម្ដងណាបាទតម្លៃតុនស្ដើងបាទពុកម៉ែបងប្អូនមក25ខែក្រុងបងប្អូនមានលុយត្រឹមតែ$3000 $4000បងប្អូនអាចមកយកឡានទៅជីបានបាទយើងធ្វើការបាទសិក្សាឯកសារបងរំលោះបាទជាមួយបាទអតិថិជនបាទចុះផ្ទាល់បាទពុកម៉ែបងប្អូនគ្នាបាទកុំក្រែងចិត្តក្រែងថ្លាមបាទចិត្តដាច់ឆ្នាំហើយបាទពុកម៉ែបងប្អូនគ្នាបាទអញ្ជើញបាទសូមអញ្ជើញបាទបងរំលោះបាទផ្លុកទឹកផ្លុកដីបាទនៅឃ្លាំងយើងខ្ញុំបាទមានសេវាបងរំលោះជូនពុកម៉ែបងប្អូនបាទហើយសេវាធានាជូនបងប្អូនថារយៈពេលឆាប់ណាបាទដល់ជូនបងប្អូនតែម្ដងបាទនេះ 400X បាទនេះ300 Highlander បាទពណ៌សណាពុកម៉ែមកគ្នាបាទឥឡូវនេះបាទជាចុងក្រោយបាទសូមយើងបញ្ចប់ការ live ប៉ុណ្ណេះសិនបាទសូមជូនគោពុកម៉ែបងប្អូនគ្នាបាទជួបតែសំណាងល្អសុខភាពបាទរោគស៊ីបាទទទួលទានមានបានបាទសុខសប្បាយទាំងអស់គ្នាណាអរគុណច្រើនបាទហេងបាទបងប្អូនជួយ share ផងបាទ